ស្វាគមន៍មកកាន់ Flash News អន្តរជាតិចាប់តាំងពីត្រីព្យាករគ្រោះមហន្តរាយលេចវត្តមានមកប្រទេសវៀតណាមជួបគ្រោះមហន្តរាយផ្ទួនឥឡូវបាក់អណ្ដូងរ៉ែជួងថ្មទៀតហើយដោយបានបណ្ដាកម្មករអណ្ដូងរ៉ែចំនួន5នាក់បានបាត់បង់ជីវិតបន្ទាប់ពីមានគ្រោះរញ្ជួយដី2ថ្ងៃជាប់គ្នានៅក្នុងខេត្តខិនតុមនិងមានទឹកចំនួនផ្ដាច់ជីវិតមនុស្សជាច្រើនអ្នករួចមកនោះហេតុការណ៍បាក់អណ្ដូងរ៉ែជួងថ្មខាងលើបានកើតឡើងកាលពីថ្ងៃច័ន្ទនៅក្នុងខេត្តកាំងនិនដែលជាតំបន់រ៉ែជួងថ្មដ៏ធំបំផុតរបស់ប្រទេសវៀតណាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋវៀតណាមបានរាយការណ៍កាលពីថ្ងៃអង្គារថាជនរងគ្រោះទាំងអស់គឺសិទ្ធិជាបុគ្គលិកនៃក្រុមហ៊ុនរុករ៉ែជួងថ្មដែលមានឈ្មោះថា Vinacomin ដែលគ្រប់គ្រងដោយរដ្ឋវៀតណាមមុនបាក់អណ្ដូងរ៉ែជួងថ្មនៅក្នុងខេត្តកើតុមនៅក្នុងតំបន់ខ្ពង់រាបភាគកណ្ដាលប្រទេសវៀតណាមបានរងការរំញ័រពីការរញ្ជួយដីចំនួន21លើកកាលពីថ្ងៃអាទិត្យហើយនៅចន្លោះពាក់កណ្ដាលអាទ្រាតដល់ម៉ោង7ព្រឹកថ្ងៃច័ន្ទមានរំញ័រ11ដងបន្ថែមទៀតបានកើឡើងរំញ័រទាំងអស់នេះគឺសិតតែកើឡើងនៅក្នុងស្រុកខិនផ្លុងដែលជាហេតុធ្វើឲ្យអាជ្ញាធរវៀតណាមមានការព្រួយបារម្ភយ៉ាងខ្លាំងអំពីរំញ័រខុសធម្មតានៅក្នុងតំបន់ទាំងនេះក្រៅពីមានហេតុការណ៍ទាំងពីរខាងលើនៅវៀតណាមក៏មានមនុស្សចំនួន18នាក់បានបាត់បង់ជីវិតផងដែរដោយសារតែទឹកជំនន់និងគ្រោះបាក់ដីចាប់តាំងពីខែកក្កដាមកជាពិសេសនៅក្នុងតំបន់ភ្នំនៃភាគខាងជើងប្រទេសវៀតណាមនៅក្នុងទីក្រុងហាណូយឯណោះវិញមនុស្សជាច្រើនកំពុងតែរស់នៅក្នុងទឹកជំនន់ឡើយទេបន្ទាប់ពីភ្លៀងធ្លាក់ជោកជាំធ្វើឲ្យទឹកទន្លេហូរហៀរបុកបំបាក់ច្រាំងជាច្រើនកន្លែងធ្លាប់តែឃើញក្នុងរឿងស្ដេចចិនមានមាសទាំងឃ្លាំងជាក់ស្ដែងគឺមានពិតមែនសូម្បីតែទ្រព្យសម្បត្តិរបស់កំពូលមហាសេដ្ឋីទាំង5លើលោកដូចជាលោក Elon Musk លោក Jeff Bezos លោក Mark Zuckerberg និងលោក Albany បូកបញ្ចូលគ្នាគឺមិនស្មើទ្រព្យសម្បត្តិរបស់អធិរាជិនី Wu Zetian នៃរាជវង្សថាងរបស់ចិនផងយោងតាមគេហទំព័រ Entertainment Times បានចុះផ្សាយថាអធិរាជិនីចិនដ៏មានអំណាចព្រះនាមថា Wu Zetian នៃរាជវង្សថាងដែលសោយរាជ្យចាប់តាំងពីឆ្នាំ609ដល់705នៃគ្រិស្តសករាជមានទ្រព្យសម្បត្តិប្រហែលជា16ត្រីលានដុល្លារអាមេរិកឯណោះដែលនេះមានន័យថាច្រើនជាងទ្រព្យសម្បត្តិរបស់កម្ពុជាស្ថិតនៅលើលោកទាំងអស់បូកបញ្ចូលគ្នាទៅទៀតអធិរាជនីវូបានឡើងកាន់អំណាចតាមរយៈព្រះរាជបញ្ញាឆ្លាតវៃនិងដាច់ចិត្តក្នុងរជ្ជកាលរបស់អធិរាជនីអង្គនេះមានវិធានការសុខដុមរមនាសំខាន់និងមានការកាត់បន្ថយពន្ធដ៏គួរឲ្យកត់សម្គាល់ដែលជួយជំរុញឲ្យមានភាពរុងរឿងនៅក្នុងចក្រភពចិនអធិរាជនីវូក៏ត្រូវបានគេស្គាល់ថាជាស្ដេចស្រីដែលមានអំណាចខាងនយោបាយដែលអាចប្រៀបធៀបទៅនឹងស្ត្រីដ៏គួរឲ្យកត់សម្គាល់ដូចជា Queen Elizabeth ជាដើមអ្វីត្បិតជួយឲ្យរាជវង្សថាងរុងរឿងតាមរយៈការលើកស្ទួយកសិករប៉ុន្តែអធិរាជនីវូគឺជាស្ដេចស្រីដែលខួរខើនិងចិត្តដាច់ឲ្យតែសង្ស័យថាក្បត់គឺអស់យកទៅកាត់ក្បាលតែម្ដងដោយសារតែភាពស្រ័យឃ្លានអំណាចនិងភាពភ័យខ្លាចផងនោះអធិរាជនីវូសូម្បីតែបុត្រីរបស់ព្រះអង្គក៏ព្រះអង្គសម្លាប់ចោលដែរហើយព្រះអង្គក៏បានសម្លាប់រាជបុត្ររបស់ព្រះអង្គដែលជាអធិរាជដើម្បីដណ្ដើមអំណាចយកមកគ្រប់គ្រងផងដែរអធិរាជនីវូកើតនៅក្នុងគ្រួសារអ្នកមានដែលជាឈ្មោះឈើនៅក្នុងឆ្នាំ624នៃគ្រិស្តសករាជនៅក្នុងខេត្តសានស៊ីឪពុករបស់ព្រះអង្គមានភាពស្និទ្ធស្នាលទៅនឹងលីយ៉ន់ដែលនៅទីបំផុតបានឡើងធ្វើជាអធិរាជនៃរាជវង្សថាងត្រង់ចំណុចនេះហើយដែលបានផ្ដល់ឱកាសឲ្យអធិរាជនីវូអាចបង្កើតទំនាក់ទំនងជិតស្និទ្ធជាមួយនឹងគ្រួសាររាជវង្សរហូតក្លាយជាអធិរាជនីដ៏មានអំណាចតែម្ដងពិតជាគួរឲ្យរន្ធត់ណាស់កុមារ2នាក់បានបាត់បង់ជីវិត
និង9អ្នកផ្សេងទៀតបានរងរបួសនៅក្នុងនោះ6អ្នកស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរនៅក្នុងការវាយប្រហារដោយកំបិតដ៏សាហាវនៅឯសិក្ខាសាលារបាំរបស់កូបាននៅចក្រភពអង់គ្លេសនគរបាលនៅក្នុងទីក្រុង Mersey បានលើកឡើងថាមនុស្សពេញវ័យ2អ្នកក៏ស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរផងដែរបន្ទាប់ពីត្រូវបានចាក់សម្លាប់គណៈពួកគេព្យាយាមការពារកូបាននៅក្នុងព្រឹត្តិការណ៍ដែលរៀបចំឡើងនៅលើផ្លូវហាត់នៅក្នុងទីក្រុង Southport ក្មេងប្រុសអាយុ17ឆ្នាំម្នាក់នៅក្នុងតំបន់បែងត្រូវបានចាប់ខ្លួនដោយសង្ស័យលើបទមនុស្សឃាតនិងប៉ុនប៉ងធ្វើមនុស្សឃាតនគរបាលអង់គ្លេសបានលើកឡើងបន្តថាមូលហេតុនៅពីក្រោយការវាយប្រហារនោះគឺមិនទាន់ដឹងច្បាស់នៅឡើយទេប៉ុន្តែវាត្រូវបានគេចាត់ទុកថាពាក់ព័ន្ធទៅនឹងភារវកម្មទៅឡើយសាក់សីម្នាក់បានពិពណ៌នាទិដ្ឋភាពនោះថាគឺជារឿងដ៏គួរឲ្យរន្ធត់ហើយថាពួកគេមិនដែលឃើញហេតុការណ៍ដូចនេះពីមុនមកទេព្រះមហាក្សត្រនិងនាយរដ្ឋមន្ត្រីនៃចក្រភពអង់គ្លេសបានដឹកនាំនៃការចូលរួមរំលែកទុកទៅដល់ជនរងគ្រោះដោយការថ្វាយនៃការចូលរួមរំលែកទុកដល់ក្រុមក្រុមដល់ក្រុមគ្រួសារជនរងគ្រោះផងដែរទីហ៊ានស៊ីឈ្នួលរបស់រុស្ស៊ីរាប់សិបនាក់ត្រូវបានសម្លាប់នៅក្នុងការវាយឆ្មក់របស់ពួកអ៊ូទៀមនៅក្នុងប្រទេសម៉ាលីគណៈពួកគេកំពុងតែអមដំណើរទីហ៊ានរដ្ឋាភិបាលម៉ាលីដែលកំពុងតែល្បាតការពីសប្តាហ៍មុននៅជិតព្រំដែនអាល់ហ្សេរីជាតំបន់ហាមឃាត់ដែលក្រុមជីហាត់និងក្រុមទូរ៉េកបានធ្វើសកម្មភាពជាយូរមកហើយការវាយប្រហារនេះត្រូវបានគេអះអាងទទួលខុសត្រូវដោយក្រុមទូរ៉េករួមជាមួយនឹងក្រុមជីមីនដែលជាក្រុមមេធាវីរបស់ក្រុមអាល់កៃដានៅក្នុងតំបន់ហ្សាហ៊ីលក្រុមទាំងពីរត្រូវបានគេដឹងថាបានសហការគ្នាដើម្បីពួនវាយឆ្មក់លើក្បួនរថយន្តរបស់ទាហានស៊ីជនូរុស្ស៊ីក្រុមជីមីនបានអះអាងការប្រកាសទៅថាការវាយឆ្មក់នេះបានបំផ្លាញក្បួនរថយន្តនិងបានសម្លាប់ជនជាតិរុស្ស៊ីចំនួន50នាក់នឹងទីហ៊ានម៉ាលីមួយចំនួនផងដែរដោយឡែកបើយោងតាមបណ្ដាញ Telegram រុស្ស៊ីមិនផ្លូវការមួយចំនួនបានលើកឡើងថាទីហ៊ានស៊ីឈ្នួលរបស់រុស្ស៊ីរហូតដល់80នាក់នោះត្រូវបានសម្លាប់ហើយវាគឺជាការបាត់បង់ដ៏ធំមួយសម្រាប់រុស្ស៊ីនៅក្នុងតំបន់អាហ្វ្រិករថភ្លើងដឹកអ្នកដំណើរមួយខ្សែបានក្រឡាប់បន្ទាប់ពីបុកជាមួយនឹងរថយន្តដឹកទំនិញមួយគ្រឿងផ្សេងទៀតនៅក្នុងតំបន់ Volgograd នេះតំបន់ភាគខាងត្បូងនៃប្រទេសរុស្ស៊ីរថភ្លើងដឹកអ្នកដំណើរដែលមានទូចំនួន20កំពុងតែធ្វើដំណើរពីទីក្រុង Kazan នៃសាធារណរដ្ឋ Tatarstan របស់រុស្ស៊ីទៅកាន់ស្ថានីយ៍ Ablø នៅក្នុងទីក្រុង Sochi នេះពេលដែលឧបទ្ទវហេតុកើតឡើងអភិបាលតំបន់ខាងលើគឺលោកអេនដ្រេបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍ថាទូរថភ្លើងចំនួន9បានក្រឡាប់លោកបានបន្ថែមថានៅក្នុងរថភ្លើងនេះមានអ្នកដំណើរចំនួន813នាក់នៅក្នុងនោះមានជាង140នាក់បានរងរបួសរួមទាំងកុមារ12នាក់ផងដែរអាជ្ញាធរផ្លូវដែករុស្ស៊ីបានអះអាងថាហេតុការណ៍បុកគ្នានេះបានកើតឡើងដោយសារតែអ្នកបើកបររថយន្តកាម៉ាស់បានបំពានច្បាប់ចរាចរណ៍ដ៏ធ្ងន់ធ្ងរហើយបានបើកឆ្លងកាត់នៅពីមុខរថភ្លើងដែលជិតមកដល់បើទោះបីជាដឹងថាមានសញ្ញាមានមិនឲ្យឆ្លងកាត់ក៏ដោយគណៈរថភ្លើងកំពុងតែធ្វើដំណើរក្នុងល្បឿន65គីឡូម៉ែត្រក្នុង1ម៉ោងហើយអ្នកបើកបរបានប្រើហ្វ្រាំងសង្គ្រោះបន្ទាន់ប៉ុន្តែមិនអាចបញ្ជិះគ្រោះថ្នាក់បានឡើយសូមអរគុណសម្រាប់ការតាមដាន Flash News អន្តរជាតិ